សិទ្ធ ជាវេលាដែលទេវតាឆ្នាំថ្មីត្រូវយាងមកទទួលតំណែងគ្រប់គ្រងថែរក្សាមនុស្សលោក បន្តវេនពីទេវតាឆ្នាំចាស់ទេវីដេដាសរងចាំអបអរព្រះរាជពិធីផ្ទេរតំណែងទេវតាឆ្នាំថ្មី ព្រះនាមរាជខ្យសាទេវី ជាបុត្រីទី3នៃកបិលមហាព្រំ ដែលនឹងយាងចុះមកនៅថ្ងៃអង្គារ12រោចខែចែត្រត្រូវនឹងថ្ងៃទី14ខែមេសាគ្រិស្តសករាជ2026វេលាម៉ោង10:48នាទីព្រឹក។ ទេវតាឆ្នាំថ្មីព្រះនាមរាជសាទេវីជាបុត្រីទី3នៃកបិលមហាព្រំ បានយាងចុះមកដល់ហើយ។ ខ្ញុំម្ចាស់សូមក្រាបថ្វាយបង្គំម្ចាស់បង។ ល្អហើយម្ចាស់អូន។ ម្ចាស់បងចុះការកន្លងផុតទៅ ក្រោមការគ្រប់គ្រងថែរក្សាភពផែនដីរបស់ម្ចាស់បងតើប្រជានុរាស្ត្រទាំងអស់បានរស់នៅសុខទុក្ខយ៉ាងណាដែរទៅក្រាបទូល? ម្ចាស់អូនរយៈពេលមួយឆ្នាំកន្លងទៅនេះ ការកសាងសង្គមជាតិប្រជានុរាស្ត្រទាំងអស់រស់នៅបានសុខក្សេមក្សាន្តមានសាមគ្គីភាពគ្នាយ៉ាងជិតស្និទ្ធសបោសបាយទាំងការរត់ទទួលទាននិងការរស់នៅសមរម្យជាពិសេសជាតិមាតុភូមិកាន់តែរីកចម្រើនទៅ ជាលំដាប់គួរជាទីគោរពប្រសើរណាស់ម្ចាស់អូនប៉ុន្តែជាអកុសលព្រះរាជាណាចក្រកម្ពុជាបានទទួលរងនូវការឈ្លានពានពីប្រទេសជិតខាងធ្វើឲ្យប្រជានុរាស្ត្រដែលរស់នៅបណ្ដោយព្រំដែនមួយចំនួនជួបទុក្ខលំបាកទោះជាយ៉ាងនេះក្តីថ្នាក់ដឹកនាំគ្រប់លំដាប់ថ្នាក់ព្រះមហាក្សត្ររដ្ឋសភានិងរាជរដ្ឋាភិបាលកម្ពុជា បានយកចិត្តទុកដាក់អំពីសុខទុក្ខរបស់ប្រជាពលរដ្ឋដែលរងគ្រោះទាំងអស់នោះ ជាពិសេសគឺមានកម្លាំងមហាសាមគ្គីភាពគ្នានៃគ្រួសារខ្មែរស្មារតីខ្មែរជួយខ្មែរបានវិញជាធ្លុងមហាសាមគ្គីភាព បង្កើតជាចលនាជាតិដ៏រឹងមាំមួយ ចូលរួមឧបត្ថម្ភគ្រប់គ្រងទាំងស្មារតីថវិកាសម្ភារៈដល់ប្រជានុរាស្ត្រដែលជាជនរងគ្រោះ និងកងកម្លាំងដ៏អង់អាចក្លាហាន ដែលឈរជើងប្រយុទ្ធការពារបូរណភាពទឹកដីពីសត្រូវឈ្លានពាន មកដល់ពេលនេះស្ថានភាពនៃប្រជាណាចក្រកម្ពុជា មិនទាន់បានវិលទៅសភាពដើមទាំងស្រុងនៅឡើយទេប៉ុន្តែរាជរដ្ឋាភិបាលកម្ពុជា នៅតែបន្តខិតខំប្រឹងប្រែងដោះស្រាយតាមគ្រប់យន្តការដែលអាចធ្វើទៅបានសម្ដៅយ៉ាងណាឲ្យប្រទេសជាតិបានសុខសន្តិភាពពេញបរិបូរណ៍ឡើងវិញណាម្ចាស់អូន។ អូនពិធីផ្ទេរតំណែងថ្វាយម្ចាស់អូន បានចប់សពគ្រប់អស់ហើយសូមម្ចាស់អូនគង់នៅមានព្រះបរមសុខនិងសូមឲ្យម្ចាស់អូន តាមជួយបីបាច់ថែរក្សាមនុស្សលោក ក្នុងចម្ពោះទ្វីបជាពិសេសព្រះរាជាណាចក្រកម្ពុជាឲ្យបានសុខក្សេមក្សាន្តត្រជាក់ត្រជុំសុខដុមរមនាសុខបោសបាយនិងមានសុខសន្តិភាពឡើងវិញ បន្តការអភិវឌ្ឍព្រះរាជាណាចក្រកម្ពុជាឲ្យកាន់តែល្អប្រសើរថែមទៀតណាម្ចាស់អូន។ សូមម្ចាស់បងទប់ប្រតិលើអូនចុះ។ ម្ចាស់អូននឹងបន្តភារកិច្ចពីម្ចាស់បង ដោយព្រះតីទុកដាក់បំផុតដើម្បីឲ្យព្រះរាជាណាចក្រកម្ពុជា ជាចាកផុតពីទុក្ខគ្រោះភ័យពីការឈ្លានពាន ពីជំងឺរាតត្បាតទាំងឡាយ និងឲ្យកាន់តែសម្បូរសប្បាយជាភាយោភាពណាម្ចាស់បង។